សមត្ថភាពគាត់គឺខ្លាំងមែនទែនហើយនៅតែមានប្រសិទ្ធភាពក៏ដូចជាអធិពលខ្លាំងក្រុមខ្លាំងបាយ័នមនិចរបស់ប្រទេសអាឡឺម៉ង់ណាបានប្រកួតឈ្នះក្រុម Werder Bremen 6-1 នៅទឹកដី Allianz Arena ដោយចាយពេលតែ34នាទីប៉ុណ្ណោះយ៉ាងបានន័យថាលឿនមែនទែនសម្រាប់កីឡាករម្នាក់នេះគឺក្នុងកាលដែលគាត់ធ្វើ hat trick ហ្នឹងគឺចាយពេលតែកន្លះម៉ោងជាងអញ្ចឹងតាក់ទងទៅនឹងកីឡាករម្នាក់នេះក្នុងនោះកីឡាករចំណូលថ្មីគឺខាន់ដាញូបានរក hat trick លើកដំបូងឲ្យក្រុមបាយ័នមនិចហើយក៏បានបញ្ជូនឲ្យមិត្តរួមក្រុមបាន2ដងផងដែរគណៈពេលដែលកីឡាករប៉ូឡូញគឺរ៉ូវ៉ាន់េស្គីសុទ្ធបាន2គ្រាប់ដែររដូវកាលនេះរូគេចូលលេង23ប្រកួតសុទ្ធបាន29គ្រាប់ឯថូម៉ាស់មូលឺយុបមិញរកបាន1គ្រាប់ផងដែរអញ្ចឹងបានន័យថាកីឡាករទាំងអស់នេះសុទ្ធតែជាកីឡាករដែលមានអធិពលក៏ដូចជាកីឡាករដែលខ្លាំងនៅក្នុងក្របខ័ណ្ឌកម្ពុជារបស់ប្រទេសអាឡឺម៉ង់កំណត់ត្រាផ្ទាល់ខ្លួនរបស់ខាន់ដាញូចូលលេងបាន20ដងរកបាន7គ្រាប់និងអាស៊ីសបាន7លើកក្រោយផ្ទេចេញពីបាសេឡូណាមកបាយ័នម៉ូនីកក្នុងក្របខ័ណ្ឌខ្ចីជើងអូខេអញ្ចឹងក្បត់ថាបាយ័នម៉ូនីកយកបាន3ពិន្ទុបន្ថែមគឺសរុបទៅ27ពិន្ទុប៉ុន្តែចាញ់6ពិន្ទុពីក្រុមកម្ពុជាតារាងគឺលេសិកអូខេអញ្ចឹងមានន័យថានៅកម្ពុជាតារាងរបស់ប្រទេសអាឡឺម៉ង់គឺលេសិកកំពុងតែកាន់នៅកម្ពុជាតារាងបណ្ដោះអាសន្នសិនគឺមាន33ពិន្ទុវ៉ាវអញ្ចឹងបានន័យថាលេសិករដូវកាលនេះគឺមិនធម្មតាទេហើយលេសិករបស់អាឡឺម៉ង់នេះផងដែរគឺគាត់បានឡើងទៅវគ្គ16ក្រុម UEFA Champion League ផងដែរគឺមានន័យថាគឺជាក្លឹបថ្មីសម្រាប់ប្រទេសអាឡឺម៉ង់ដែលទើបនឹងឡើងជើងមានន័យថាគាត់ជាក្លឹបមួយដែលឡើងមកលេខកម្ពុជារបស់ប្រទេសអាឡឺម៉ង់ហើយឡើងជើងមែនទែនអូខេអញ្ចឹងបាយ័នម៉ូនីកនៅចាញ់លេសិកទេលេសិកបានដល់ទៅ33ដែលអាឡឺម៉ង់មកធ្វើ27នៅរាត្រីថ្ងៃអាទិត្យនេះក្រុម Top 3ដែលនឹងចាញ់ប្រយុទ្ធមានគេហៅថាម៉ុងឆេងកលបាច់ហ្នឹងប៉ះនឹង Wolfsburg ហើយនឹង Skull 04ហ្នឹងទៅលេងនៅម្ចាស់ផ្ទះរបស់ Frankfurt កំពុងតែដេញគ្នាដើម្បីយក3ពិន្ទុដូចគ្នាអញ្ចឹងមានន័យថាកីឡាករនៅប្រទេសអាឡឺម៉ង់ក៏ដូចជាក្លឹបនីមួយៗកំពុងតែដណ្ដើមដើម្បីយកចំណាត់ថ្នាក់ល្អល្អដើម្បីនៅរដូវកាលក្រោយអាចនឹងជាប់ Top 4 Top 3អញ្ចឹងទៅលេង UEFA Champions League ណាអូខេអរគុណច្រើនបងប្អូនតេតងទៅនឹងព័ត៌មានកីឡាករខាន់ដាញូដែលជាសញ្ជាតិប្រេស៊ីលហើយផ្លាស់ចេញពីបាសេឡូណានៅក្របខ័ណ្ឌខ្ចីជើងបាយ័នម៉ូនីកខ្ចីមួយរដូវកាលអញ្ចឹងណាអូខេហើយបងប្អូនណាដែលមិនទាន់ Subscribe លើ Channel យើងខ្ញុំសូមបងប្អូនជួយចុច Subscribe ហើយចុចស្ញាក្តឹងដើម្បីតាមដានរាល់ព័ត៌មានជាមួយយើងខ្ញុំបន្តទៀតតទៅនឹងកលាបាល់ធាត់អូខេបាយបាយ